Bồ nơi về class cứ chẳng đại mấy em mình nhom cái thằng lên khăn đến luôn mi understand each other English anh chẳng á cả nghị mình sọc chia cái trong nhằm bỏ trao chẳng hay mình gì một đại mấy em tham đại mấy ơi nơi tia ta cài đại mấy em đam trao ót đấy mình ta phát ấy còn bả chẳng hay có phải anh tham mong buông là để trụ cột mau chẳng cột non thật đọ bông ôn bài chất lắng á cô nơi sông tía ao ta khai phiên nhưng tới biết bộ trao hay trao nó sọc nó thôm nó với về hay nhom không tỏ bông ôn đây nhom thật đó có nhom khơi mà đại mấy nhóm có bông tài smart thấy cái đập về chân tới có thang công sa anh chăm thì sân á chăm có sập thấy hỏi chăm có sông tờ cài đập về hai chân tới rồi dây mùi tờ cài thả độ mát cái đó tới về mình ấy thế khai phiên chân đốt trâu là đại mấy nhóm bạc thà công sa anh đa tam phơi một chăm nhom đa tam khói can của bật tam khói anh chân hai nhom không tờ o bông ôn ơi đập về đọt lại độ thèo thèo miền Tây màu pin na máy ơi miền mơ miền tây tây tê sao tật đau mà rừng sặc nâng thay nhom giấy phía sang lên không đưa cò biểu thay dựng on lên khang pe chẳng nhom giấy bị thả rụt nâng miền tây tha mơ mẹ nấy bông ổn hai nhom pram rai không nhom tha mà nâng tê mai không ơi sặc nhom thì vô tầm mơ vô tầm nhám tê đau nâng sặc đấy chúng ta khơi vô tầm nhám ấy phong sặc nhom nè vì là bỏ co sang ấy nâng ấy đại không nhom tha ấy đấy còn mà sao ơi ban để chối đồ ơi bỏ trao đai ở đây chơi tơ này anh cắt con tui bộ sạch máu chăm chụp nhom được nông te cha nhomประវិធីធ្វើឥឡូវនេះរវល់ខ្ញុំទៅធ្វើការងារតអញ្ចឹងដល់ពេលយើងធ្វើហើយអញ្ចឹងទៅក៏ខ្ញុំទៅជួបគាត់បងប្អូនតាកែគាត់អ្នកប្រាក់វិធីយើងធ្វើគាត់ថាដាក់អាណានៃគ្រឿងផ្សំឡាំកាហ្វេអេសតែម្ដងអញ្ចឹងខ្ញុំថាខ្ញុំអត់សូវយល់ហ្មងទេខ្ញុំឆែកមើលក្នុង YouTube ហ្នឹងតាកែម្ដាយក្មេងគាត់ប្រាប់ថាពពួកត្រាវនិយាយទៅពួកអាលម៉ោះកអញ្ចឹងដល់ពេលយើងចំអិនយើងត្រូវការរបស់ជាតិជូរដើម្បីយកទៅកាត់វាគាត់ក៏បានឲ្យស្វាយក្រៀមមកខ្ញុំ4-5ចំណិតបងប្អូនដើម្បីធ្វើបាជីឲ្យម្ដាយក្មេងខ្ញុំញ៉ាំហ្នឹងហើយខ្ញុំអត់ទាន់បានទៅធ្វើបាជីឥឡូវទេក៏នឹកឃើញថាទៅជួបបងប្អូនទៅដូនមួយប្តីខ្ញុំសិនដែលគាត់ឈឺទៅសួរសុខទុក្ខគាត់អញ្ចឹងនិយាយទៅម្នាក់ហ្នឹងគាត់ធ្វើការមួយខ្ញុំលើកប៉ាល់ច្រឡំបងប្អូនម្នាក់ហ្នឹងធ្លាប់ធ្វើការអុតាជាមួយខ្ញុំនិយាយទៅខ្ញុំស្គាល់ប្តីខ្ញុំតាមរយៈគាត់ហើយនៅខាងក្រោយផ្ទះរបស់គាត់មានដើមម្កាក់មួយឡើងធំបងប្អូននោះខ្ពស់ខ្លាំងណាស់ប្រហែលជាបើខ្ញុំមើលធួប្រហែលជា30-40ម៉ែត្រអីចឹងហើយទៅសួរថាខ្ញុំចង់បានផ្លែម្កាក់អត់ខ្ញុំថាមិនអីទេបើសិនអ្នកឯងចង់ឲ្យរបស់ហ្វ្រីចឹងចេះតែយកគាត់បាននាំខ្ញុំឡើងទៅជាន់លើដើម្បីបេះផ្លែម្កាក់ផ្ទះគាត់មាន2ជាន់ដោយផ្ទះខ្ញុំដែរបងប្អូនក៏មានកូន2នាក់នៅស្រុកនេះត្រឡប់តែអញ្ចឹងទេគាត់ចូលចិត្តសាងសង់ផ្ទះបែបអញ្ចឹងចូលចិត្តឲ្យកូននៅជុំគ្នាអញ្ចឹងប៉ុន្តែអាស្រ័យនឹងឆ្លោះគ្នាវល់ដល់ពេលខ្ញុំឃើញគាត់កំពុងតែបេះផ្លែម្កាក់ឲ្យខ្ញុំក៏ស្រឡឹងមើលស្លឹកម្កាក់ត្រួយម្កាក់ល្អខ្លាំងណាស់បងប្អូនអញ្ចឹងហើយក៏បាយកណិតថាបើសិនជាយកស្លឹកម្កាក់ស្លមជឿគ្រឿងសាច់គោមិនដឹងឆ្ងាញ់យ៉ាងណាយ៉ាងណីទៅលោកអើយព្រោះធ្លាប់ឃើញគេផុស Facebook ដែរហ្នឹងអញ្ចឹងហើយសាក់ធ្វើតាមគេតាមឯងបងប្អូនឥឡូវខ្ញុំបានមកដល់ផ្ទះហើយអ្វីដែលខ្ញុំធ្វើមុនគេគឺធ្វើបាជីឲ្យម្ដាយខ្ញុំញ៉ាំហើយនេះជាគ្រឿងផ្សំដែលខ្ញុំខំផ្សំឡើងមកព្រឹកថ្ងៃត្រង់បងប្អូនអើយហើយចំពោះត្រាវនេះគឺខ្ញុំចិត្តសបកឲ្យស្អាតចឹងទៅបកឲ្យហាន់កង់ទូចដោយតែម្ដាយក្មេកខ្ញុំប្រាប់នឹងឯងគ្រឿងខ្លះទៀតខ្ញុំត្រូវយកទៅបុកបងប្អូនដោយសារតែម៉ាស៊ីនកិនទឹកក្លុកហ្នឹងនិយាយទៅវាមិនខូចទេប៉ុន្តែកន្លែងដោតដោយវាខូចព្រោះសម្ោវាសាងសង់ផ្ទះពេញតែក្នុងខ្ញុំខំរកជាងមកព្យាបាលវាដែរអូច្រឡំបងប្អូនរកជាងមកជួសជុលប៉ុន្តែគេមិនមកសោះតែមកជាយើងអត់មានសេវាឬក៏លុយយើងខ្សោយមើលទៅហើយសុំពេលវេលាបងប្អូនបន្តិចទេមកណែនាំជាមួយនឹងសម្លេងជុកមុខឯសាមិនត្រឹមតែសម្លេងសម្អាតស្បែកមុខប៉ុណ្ណោះទេថែមទាំងសម្លេងព្យាបាលស្បែកមុខទៀតសម្រាប់បងប្អូនដែលជួបបញ្ហាមុនតូចមុនធំមុនខ្ទុះមុនខ្សាច់មុនដបោកប្រើទៅម្ខំនងទេមិនត្រឹមតែប៉ុណ្ណោះផ្ដល់សំណាមដល់ស្បែកធ្វើឲ្យស្បែកបងប្អូនសភ្លឺថ្លាមាត់រលោងថែមផងហើយប្រើបានទាំងបរិសទាំងស្ត្រីសូម្បីតែកូម៉ាអាយុ12ឆ្នាំក៏ប្រើបានដែរបងប្អូនហើយនេះជាសាន់ខែអ្វីដែលខ្ញុំអត់បានប្រើជាប្រចាំថ្ងៃតែម្ដងជារនាំងការពីស្បែកមុខខ្ញុំកុំឲ្យកាត់មុនកាត់ជាន់ស្នាមឲ្យខ្មៅនិងស្នាមជួចជួចសៅរបស់គេងាយស៊ូប្រើទេបងប្អូនអើយមិនកកមិនបតាក់ទេផាត់ទៅចុះស្បែកផ្លុកតែម្ដងអ្វីដែលសំខាន់នោះតម្លៃធូរថ្លៃខាងមែនតែ$18តែប៉ុណ្ណោះព្រីដឹកទៀតបងប្អូនប្រើបានរយៈពេលវែងនឹងទទួលបានសាន់ខែមួយទៀតឥឡូវនេះផងដែរដែលវគ្គខ្ញុំធ្វើម្ហូបញ៉ាំខ្លួនឯងវិញម្ដងគឺស្លម្ជូរគ្រឿងជាមួយត្រួយម្កាក់និយាយទៅខ្ញុំឃើញបងប្រុសម្នាក់នៅអូស្ត្រាលីគាត់ធ្វើមុខម្ហូបមួយមុខហ្នឹងមើលទៅតំណងពេកហើយខ្ញុំបានខមមិនប្រាប់គាត់ដែរថាបងអើយថ្ងៃណាមួយនៅពេលខ្ញុំបានត្រួយម្កាក់ខ្ញុំសាកធ្វើញ៉ាំដែរដល់ពេលឥឡូវខ្ញុំបានធ្វើមែនគ្រាន់តែដាក់ត្រួយម្កាក់ភ្លាមបងប្អូនឈ្ងុយឡើងពេញផ្ទះតែម្ដងខ្ញុំកំពុងស្លខ្ញុំសម័យថាបើសិនតែខ្ញុំមានតកួនមានម្រះព្រៅមិនដឹងគេល្អប៉ុណ្ណាទេហើយខ្ញុំក៏មានមុខហូរមុខទៀតគឺត្រីចៀនបងប្អូនហ្នឹងឲ្យរសជាតិឆ្ងាញ់ខ្លាំងណាស់សម្បីតែសឹកជាគាត់និយាយថាឆ្ងាញ់ដែរបងប្អូនគ្រាន់តែគាត់មកទៅរៀនភ្លាមបើកទ្វារខ្វាក់ក៏សួរថាម៉ាក់ឯងធ្វើម្ហូបអីក៏ឈ្ងុយពេញផ្ទះអញ្ចឹងខ្ញុំថាស្លម្ជូរគ្រឿងជាមួយត្រួយម្កាក់ខ្ញុំនឹងធ្វើទៀតវាឆ្ងាញ់ពេកអញ្ចឹងហើយវីដេអូរបស់ខ្ញុំក៏មានប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលា